អូថ្ងៃនេះអឺថ្ងៃនេះបានកម្លាំងមកកាប់អំពៅហ៎បាទបាទកម្លាំងមកកាប់អំពៅអូដឹកសិតឡានកម្មម៉ាស់ហ่าមិនធម្មតានេះភ្ញៀវមកគ្រប់ទិសទីហ៎មកកាប់អំពៅហ៎ត្រាវនេះកាប់ស្ងោរឡើងញ៉ាំត្រាវឡើងអត់គ្នាញ៉ាំហ្នឹងនេះត្រាវហ៎នេះអឺស្នោអស់ហើយ ហើយកកាត់ចាននៅដានការរកកាត់ចាននៅក្នុងផ្ទះ នេះនេះយកថ្មី ហើយ នេះពេទ្យថ្មិញ ខ្ញុំចាំមើលផ្លូវដែរប៉ាមើលតែខ្លាចយប់ អូចាំយប់ប្រហើយ Did you know when បាទ នេះពូ Mommy was little, she used to eat sugar cane candy? Like they cut off the sugar cane Okay. into small pieces. Okay, yeah, too small. បាទ ដាក់ទៅខ្លាច អូ ពេទ្យ អត់ ថ្មិញ អត់ហ៊ានទេអត់ហ៊ានខំទេខ្ញុំបានតែជ្រៀកតិចតិច Let me ឥឡូវ hold it. ចាស់បាទ Mommy, let me អរ hold គុណ it. Can I hold it? បានមកដើមនេះមើលសាកមួយម៉ាត់ឈឺឈឺថ្មិញគង់ដឹងចំលេងកាប់អស់ហ្មង ទុកហើយ ហើយមីងចេញមកដល់យូរហើយហើយពូជំរាបសួរថ្ងៃនេះពូមកកាប់ពៅ ពុកប៉ានេះក្លាប់ យ៉ា ក្លាប់ទៅតឡងតោសុក អូក្លាប់ថ្ងៃមិញហ៎ ហើយលងចំលង នេះពៅ បាទ កូនបោះ នេះ បាទបាទជំរាបសួរបងប្អូន ខ្លួនឯងយកចង់ អំពូមីងលោកតាលោកយាយ ខ្លាញ់មុតហ៎អូនេះចុង ខ ពៅ ពៅសិកាទៅផ្ទះមកទូមួយ ហើយ បាទអូ ទៅបាយគ្រូ អាលេណា អានរីវាអត់មើលស្លាយគេ អូគាត់នៅនៅក្នុងផ្ទះមក អាលេ ដល់ ណានេះអូនដល់ គេងបាត់ ហោ តែជំរាបសួរ លេង អស់លេង អូយ មក វែង អូអាយុវែងណាស់មក មួយចេញមកមកម៉ាន ម៉ោងម៉ោងម៉ានមិញ បាទនេះអ្នកជំនាញកាប់ពៅហ្នឹងមីងណាមីង ពីរកន្លះខ្លួនបាយថ្ងៃមុន5មករកខ្ញុំ ហើយ ខ្ញុំស្មានដល់ ហើយមីងលឿនណាស់ណា ដែរ មកដល់ កូនគេមកលឿននោះ ពូ ខ្ញុំឡើយលៀងហើយដោះ ពូពិនិត្យគុណភាពគល់អំពៅពូ ក៏ពិនិត្យអី ដានការអត់ចុះបាទបាទ កុំឲ្យខ្ញុំនេះនោះនាងបើអស់ចូលអានោះចូលអាណាចូល អូអំពៅមកចំការកាប់ សោះនឹងកុំ តិច មើលមើលមានមាននេះមានថ្នាំងថ្នាំងនេះ ពីអី នេះសុទ្ធញៀវមកកាប់កាប់អំពៅ អូអានេះធ្វើម៉េចទៅដាក់ តាអើយតាយកពូទៅទេ